ការពិតទៅការរកលុយពិតជាមិនងាយហើយពិបាកខ្លាំងណាស់មើលទៅមិនងាយដូចគិតទេរកស៊ីតម្រាំតែជោគជ័យគឺកាន់តែពិបាក ធ្វើមើលឯងនឹងអន់ជាងវាអត់ទៅលុយទេអាតែចិត្តមិនអត់ទេត្រាំឯង អមរេកដ៏ធ្ងន់នេះខ្ញុំខ្លាចរ៉ាប់រងមិនបាន រ៉ាប់រងមិនបានក៏ត្រូវតែធ្វើបងប្អូនរបស់កូន កូនកូនរបស់កូនសុទ្ធតែត្រូវពឹងលើកូន រងចាំបញ្ជាកូន បើកូនដួលទាំងបែបនេះតើពួកគេគិតយ៉ាងម៉េចត្រូវចាំកូនគឺជាកូនប្រុសរ៉ាប់រងមិនបានក៏ត្រូវតែធ្វើ ការដែលយើងឈ្នះគេដោយបំពានគឺការឈ្នះនោះគ្មានតម្លៃទេ គឺជាអំពើថោកទាបការឈ្នះដោយភាពសុក្រិតនិងយុត្តិធម៌ទើបមានតម្លៃពិតប្រាកដរបស់មនុស្សបើយើងឈ្នះគេដោយបំពានគេដោយលួចគេកឹបកេងគេប្របាញ់គេតម្លៃនៃការឈ្នះនោះគឺជាអំពើថោកទាបមិនមែនជាអំពើថ្លៃថ្នូររបស់មនុស្សទេ ចាំដែលជ័យបដៅបានទេអ្នកណាគេឃើញយើងអាក្រក់តាមតែគេទៅឲ្យតែយើងដឹងថាខ្លួនយើងយ៉ាងម៉េចទៅបានហើយណាធ្វើអំពើល្អមិនចាំបាច់ឲ្យអ្នកណាឃើញបើគ្មានមនុស្សទៅបិទមាសពីក្រោយខ្នងព្រះព្រះមិនអាចស្អាតទូទាំងអង្គបានទេណាយល់ហើយនៅចៅ យើងប្រាប់ឯងចុះនៅលើលោកនេះរឿងដែលគួរឲ្យខ្លាចបំផុតគឺចិត្តមនុស្សនេះហើយ ការដែលយើងឈ្នះគេដោយបំពានគឺការឈ្នះនោះគ្មានតម្លៃទេគឺជាអំពើថោកទាបការឈ្នះដោយភាពសុក្រិតនិងយុត្តិធម៌ទើបមានតម្លៃពិតប្រាកដរបស់មនុស្ស